រង្វាន់ដ៏អស្ចារ្យពីកម្មវិធីអ្នកបន្តវេនរហូតដល់ទៅ271,200,000 រៀលកាន់តែពិសេសកាន់តែក៏ក្រៅអស្ចារ្យកម្មវិធីអ្នកបន្តវេនរដូវកាលទី6បានចាប់ផ្ដើមហើយបានចាប់ផ្ដើមហើយសូមស្វាគមន៍បងប្អូនសិស្សានុសិស្សថ្នាក់ទី12ទូទាំងប្រទេសចូលរួមកម្មវិធីអ្នកបន្តវេនលើ3វិញ្ញាសាធំៗរួមមានវិញ្ញាសាជជែកដេញដោលសាធារណៈជាភាសាខ្មែរនិងភាសាអង់គ្លេសនិងវិញ្ញាសាប្រឡងជ្រើសរើសសិស្សពូកែថ្នាក់ទី12ទូទាំងប្រទេសតើបងប្អូនចង់បញ្ជាក់នូវសមត្ថភាពភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់ខ្លួនមែនដែរឬទេថាបងប្អូនចង់ខ្លាយជាថ្នាក់ក្រឹមឆ្នើមមែនដែរឬទេកម្មវិធីអ្នកបន្តវេនរដូវកាលទី6ឆ្នាំ2024បានចាប់ផ្ដើមបើករដូវកាលហើយដាក់ពាក្យចូលរួមគូចៃក្នុងកម្មវិធីអ្នកបន្តវេនឥឡូវនេះដើម្បីទទួលបានឱកាសចូលរួមពីកម្មវិធីអ្នកបន្តវេនសម្រាប់ម្ចាស់ជ័យលាភីអ្នកបន្តវេននឹងទទួលបានរង្វាន់លើកទឹកចិត្តដូចជា laptop MacBook Pro ចំនួន1គ្រឿងមានតម្លៃស្មើ $1,500នឹងអាហារូបករណ៍សិក្សាលើថ្នាក់គ្រប់គ្រងវិជ្ជាកម្មអន្តរជាតិនៅវិទ្យាស្ថាន CO រយៈពេល4ឆ្នាំពេញដែលមានតម្លៃស្មើនឹង $10,000 $10,000ចូលឡើងដាក់ពាក្យចូលរួមប្រឡងឲ្យបានគ្រប់គ្នាកុំឲ្យឱកាសដ៏ពិសេសនេះកន្លងផុតទៅឲ្យសោះចាប់ផ្ដើមទទួលពាក្យចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅតើនរណានឹងខ្លាចជាម្ចាស់ជ័យលាភីនៅក្នុងរដូវកាលថ្មីនេះកុំភ្លេចចូលចាំទស្សនាទាំងអស់គ្នាជួបជាមួយខ្ញុំបាទបណ្ណាហេងឡូជួបជាមួយនឹងខ្ញុំជាស៊ីណេតជួបជាមួយខ្ញុំបាទសនឆេងហ៊ុនជួបជាមួយនឹងខ្ញុំសេងជួនបញ្ញាជួបជាមួយនឹងខ្ញុំស្រុនពិសីកានិកាជួបជាមួយនឹងខ្ញុំឡនស្រីជួបជាមួយខ្ញុំបាទសោនីណាជួបជាមួយខ្ញុំបាទយោលធីជួបជាមួយខ្ញុំបាទហាងលីហួរជួបគ្នាថាជាមួយខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6 Yeah